អាហារពេលព្រឹកទាំង3នេះលើកកម្ពស់សម្រស់កុំឲ្យឆាប់ចាស់ចំណេញជួយដុតខ្លាញ់បានយ៉ាងល្អទៀតផងបើលោកអ្នកមិនចង់ឲ្យស្បែកឆាប់ចាស់មុនអាយុនោះទេលោកអ្នកអាចហាត់ប្រាណនិងគេងឲ្យបានគ្រប់គ្រាន់ជាពេលវេលាដែលលោកអ្នកថែរក្សាសុខភាពឲ្យបានល្អហើយប្រព័ន្ធរាងកាយរបស់លោកអ្នកក៏រឹងមាំតាមនឹងផងដែរប៉ុន្តែមានរបស់មួយពិតជាមានឥទ្ធិពលខ្លាំងមកលើស្បែករបស់មនុស្សគ្រប់គ្នានោះគឺរបបអាហារនេះឯងខាងក្រោមនេះគឺជាអាហារ3មុខដែលថែរក្សាសម្រស់របស់លោកអ្នកបានទី1ស៊ុតជាអាហារមួយដែលបានលើកសម្រស់របស់លោកអ្នកគឺដុតជាតិខ្លាញ់បានល្អនេះបើយោងតាមគេហទំព័ររបស់ Health Food បានលើកឡើងថាអាហារងាយស្រួលធ្វើហើយតម្លៃសមរម្យសម្រាប់បងប្អូនទាំងអស់គ្នានោះគឺលោកអ្នកអាចហូបស៊ុតចំនួន2គ្រាប់ញ៉ាំនៅពេលព្រឹកឬបដូររបៀបចម្អិនទៅជាចំហុយឆាឬចៀនជាមួយនឹងបន្លែផ្សេងៗដើម្បីកុំឲ្យមានអារម្មណ៍ថាទ្រលាន់ប៉ុន្តែសូមកុំបន្ថែមជាតិស្ករខ្លាំងពេកបើអាចមិនបាច់ដាក់កាន់តែល្អនៅពេលលោកអ្នកធ្វើរបៀបនេះអ្នកនឹងមានអារម្មណ៍ថាស្បែកខ្លួនរបស់លោកអ្នកមិនងាយចាស់នោះទេទី2ផ្លែបឺរនៅពេលហូបផ្លែបឺរដែលមានរសជាតិសាបបន្តិចមែនក៏ប៉ុន្តែវាជួយឲ្យលោកអ្នកមានអារម្មណ៍ល្អនិងកាត់ជាតិខ្លាញ់ចេញពីរាងកាយបានយ៉ាងល្អផងដែរនេះបើយោងតាមលោក Jaramillo អ្នកជំនាញផ្នែកចំណីអាហារបាននិយាយថាការញ៉ាំផ្លែបឺរពេលព្រឹកគឺល្អខ្លាំងណាស់ព្រោះផ្លែបឺរមានផ្ទុកទៅដោយសារធាតុខ្លាញ់អូមេហ្គា3ដែលជួយផ្ដល់សំណើមដល់ស្បែកជួយឲ្យកោសិកាស្បែកលូតលាស់បានល្អពិសេសជាងនេះទៅទៀតផ្លែបឺរមួយប្រភេទនេះគឺជួយឲ្យលោកអ្នកឆាប់ឆ្អែតដូច្នេះហើយវាបានជួយកាត់បន្ថយទប់ស្កាត់ការឡើងគីឡូរបស់លោកអ្នកបានផងដែរទី3តែបៃតងក្តៅការផឹកតែបៃតងក្តៅនៅពេលព្រឹកមួយកែវនឹងជួយប្រឆាំងជំងឺមហារីកជួយពង្រឹងប្រព័ន្ធប្រសាទខួរក្បាលជួយកាត់បន្ថយបញ្ហាផ្លូវដង្ហើមមិនល្អនិងជួយទប់ស្កាត់ជំងឺទឹកនោមផ្អែមបានយ៉ាងល្អថែមទៀតផងបន្ថែមពីនេះតែបៃតងបានដើរតួនាទីជួយសម្រកគីឡូថែរក្សារាងកាយរបស់លោកអ្នកដោយសារតែសារធាតុរបស់តែបៃតងបានជួយដុតរំលាយជាតិកាឡូរីលើសដោយសារតែសារធាតុរបស់តែបៃតងព្រោះវាអាចជួយកាត់បន្ថយចំណង់អាហាររបស់លោកអ្នកបានខ្ពស់ធ្វើឲ្យឆ្អែតបានយូរ